ឆ្នាំ2027ខាងមុខនេះកម្ពុជានឹងមានលានអគ្គិសនីមួយនេះកំពុងវ៉ាដាច់លានអគ្គិសនីទូទៅពិភពលោករួមទាំងថេស្លាសួស្តីទាំងអស់គ្នាខ្ញុំមករាស្វាគមន៍មកកាន់កម្មវិធីអូតូអាប់ដេតឧបត្ថម្ភផ្នែកមុខដោយឃូស៊ីអាហារបំពន់សុខភាពមកពីសហរដ្ឋអាមេរិកកាហ្វេឃូស៊ីរសជាតិឆ្ងាញ់កាត់បន្ថយខ្លាញ់ក្បាលពោះឃូស៊ីនារីផលិតផលជំនួយសុខភាពស្ត្រី មានមនុស្សជាច្រើនណាស់កំពុងតែគាំទ្រឡានអគ្គិសនីរបស់ Tesla ហើយបានលើកឲ្យវាក្លាយទៅជាស្ដេចត្រាញ់ឡានអគ្គិសនីថៃទៀតផងតែនៅឯប្រទេសចិននៅវិញបានបញ្ចេញកូនឡានអគ្គិសនីមកគ្រឿងទៀតស្ថិតក្រោមការគ្រប់គ្រងរបស់ក្រុមហ៊ុនចេកម៉ាកំពុងទោះ Tesla មកហើយជាពិសេសវាក៏លក់ដាច់ខ្លាំងដែររបស់វាតូចស្រួលចតពេលធ្វើដំណើរហើយប្រើប្រាស់អគ្គិសនីមានទាំងបច្ចេកវិទ្យាទំនើបទំនើបអាចចាញ់ SUV ប្រហែលទេនេះបើតាមការអះអាងរបស់ Wuling Company កូនឡានតូចច្រឡំមួយនេះបានយកឈ្នះទៅលើឡានអគ្គិសនីគ្រប់ប្រភេទនៅប្រទេសចិនព្រមតែរយៈពេលប្រាំបួនខែចុងក្រោយនេះដោយលក់ដាច់រហូតដល់20%ម្ពិលម៉ឺនគ្រឿងសម្បីតែ Tesla និងឡានអគ្គិសនីដំឡៃលបាក់គ្នានេះដែរព្រោះក្រុមហ៊ុនផលិតមកចាប់យកចំណាយទីផ្សារអ្នករស់នៅទីក្រុងទីប្រជុំជននេះហើយក៏ចង់ឲ្យអ្នកដែលមានលុយតិចក៏អាចមានលទ្ធភាពទិញវាជិះបានដែរឃើញតែតូចច្រឡឹងចឹងទេតែវាអាចដឹកឯវ៉ាន់បានច្រើននិងជិះគ្នាបានពីរនាក់ថែមទៀតជាពិសេសវាក៏មានដាក់លក់លើ website Alibaba.com ដែរបើចាប់រំអាចធ្វើការកម្មង់ទិញម្នាក់មកគ្រឿងបានគូពិចារណាថាក្រុមហ៊ុននេះមានសាខានៅស្រុកយើងរួចមកហើយតែមិនទាន់នាំឡានមីនីនេះចូលមកលក់ទេព្រោះស្ថានភាពមិនទាន់អំណោយផលដូចជាសូររួមរបស់ Tesla ចឹងដែរវាចូលមកស្រុកយើងក៏ប៉ុន្តែក៏ស្កប់ស្កាត់ទៅវិញដោយសារតែស្ថានភាពមិនទាន់អំណោយផលឡានអគ្គិសនីមីនីនេះតម្លៃថោកនៅក្រៅប្រទេសហើយសុខថាពេលដែលយកវាមកលក់នៅខ្មែរតែតម្លៃរបស់វានឹងឡើងថ្លៃដល់ប្រមាណដល់អ្នកទាំងអស់គ្នាអាចមើលឃើញតម្លៃជាក់ស្ដែងដោយគុណតម្លៃពន្ធនំចូលនិងតម្លៃរថយន្តដូច្នេះយើងនឹងឃើញតម្លៃនៃកូនឡានមួយហ្នឹងហើយតែរឿងដែលយើងត្រូវត្រេកអរនោះព្រោះរដ្ឋបានទម្លាក់ថ្លៃ
ียบก็มันจังปกปูลานอากิสรีขนมตีบซาเซ็งเซ็งที่ได้สมัยแถบเทสลาเป็นนี่ก็ทอยมูจุมเฮียนได้กลายวูลิงไวลกตีบซาคลังเป็นในประเทศจันยังต้องเอาคะแนนกันอย่างนั้นได้จมปูโกลานวูลิงมวยนั้นกระทางไงอนาคตเวียนหนึ่งเมาประเทศกัมพูชายังอัดหายในเปย์เดวีมาดอลต้องเอาคะแนนหนึ่งเต็งวีชีพนันมากระดึงอัดก็เพลงกันมันขังกลางมันยมวันนังพองบางเมียงไหลนาเขาช่องสมเมตตาคันเทียไปทบจุบคะแนนในวีดอกรายคูซี่อาหารบำบอนสกปรกมาปีสารอดอเมริกคาเฟ่คูซี่รู้จิตช่างงันกัดบันทอยคลั่งกระบาปูคูซี่นิรีผลิตภัณฑ์จุ่มนุ้ยสกปรกสตรี